បាទអញ្ញាជំរាបសួរម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជួប admin ថ្មីថ្មីម្ដងទៀតហើយជាមួយនឹង Rush Not យូរមួយឆ្នាំថ្ងៃតែថ្ងៃនេះផងដែរគឺតាមថ្ងៃទី25ខែ6ឆ្នាំ2026ដែរបងប្អូនចឹងសម្រាប់8ថ្ងៃចាស់ថ្ងៃទី24មានបងប្អូនខ្លះដែលបានយកតម្រូវរបស់ admin ទៅផ្សងតំណាងឲ្យបានចូលក៏ក្បែរចឹងណាកុំភ្លេចជួយប្រាប់ admin ម្នាក់មួយផងដើម្បី admin បានដឹងថាបងប្អូនយកពិតជាចានយកតម្រូវរបស់ admin ទៅផ្សងតំណាងអញ្ចឹងដែរណានៃអញ្ចឹងពី admin ទៅវិញក៏ admin សូមបងប្អូនទាំងអស់គ្នានឹងជួយចុច subscribe admin ម្នាក់មួយផងតែ admin សូមសូមបញ្ចាំនងទៅថាតម្រូវរបស់ admin រាល់ថ្ងៃហ្នឹងមិនមែនគាត់ថាត្រូវចូល100%ទេជាស្រ័យអញ្ចឹងវាអាចនឹងមានចូលមានខុសអញ្ចឹងណាមិនហើយយកទៅជា100ហ្នឹងហើយអញ្ចឹង admin ទៅវិញគឺមានសូមអត់បងប្អូនកម្មយ៉ាងគឺបងប្អូនអរនេះជួយ subscribe admin ម្នាក់មួយហើយបងប្អូនដែលបានចុច subscribe ហើយកុំភ្លេចចុចសញ្ញាដល់ផងដើម្បីទទួលបានវីដេអូលឿនពេល admin បានបញ្ចេញវីដេអូឬផលវីដេអូអញ្ចឹងគាត់លោតទៅលើទូរស័ព្ទឬអេក្រង់ទូរស័ព្ទរបស់បងប្អូនតែម្ដងហើយមួយវិញទៀតបងប្អូនកុំភ្លេចចុច like លើវីដេអូដែលកំពុងដែល admin កំពុងឲ្យតម្រុយផងដើម្បីឲ្យ admin ជាជាកំណត់ចិត្តរបស់ admin ដើម្បីឲ្យ admin រកដើម្បីច្បាស់ច្បាស់ជួយឲ្យបងប្អូនយកទៅផ្សងសំណាងជាប្រចាំថ្ងៃអញ្ចឹងណាហ្នឹងហើយអញ្ចឹង admin សូមបញ្ជាក់ផងដែរថាថាដកមួយរបស់ admin ដាក់នៅម៉ោង4យូរ4នៅម៉ោង6ចាំមិនមែនថាបងប្អូនអាចយកសងតំណាងម៉ោងផ្សេងបានទេបងប្អូនអាចយកសងតំណាងបានដូចគ្នាដែរអាចសងតំណាងម៉ោងម៉ោងព្រឹកម៉ោងល្ងាចម៉ោងថ្ងៃអញ្ចឹងណានៅមានម៉ោងម៉ោងម៉ោង10ម៉ោង6ម៉ោង3ម៉ោង5ម៉ោង7អញ្ចឹងតែនៅថ្ងៃគាត់ថានេះជាជារបស់ admin បដោតទៅលើម៉ោង9និងម៉ោង6តែស្កាត់យួនមិញងប់ហ្នឹងហើយចឹងតែកុំឲ្យខាត់ពេកយើងចូលទៅកម្មរបស់យើងតែម្ដងទៅសម្រាប់100របស់យើងថ្ងៃនេះគឺត្រូវនៅថ្ងៃទី25បងប្អូនហើយ25ខែ6ឆ្នាំ2026ដែលមានលេខអូទីលេខនិងលេខធំដូចយកនៅចាំដែរនេះអញ្ចឹងសម្រាប់លេខមុនគេគឺលេខអូបងប្អូនលេខអូ admin admin មាន3ខ្ទង់ចាប់បងប្អូនលើក្នុងណាអញ្ចឹងតรงនេះមួយគឺមានលេខអឺបាទទីផ្សេងពីរខ្ទង់មាន20គុតនិង40គុតបងប្អូនហើយសម្រាប់ពីរលេខពីរលេខ admin មាន3ខ្ទង់ចឹងសម្រាប់លេខមុនដំបូងគេថ្ងៃនេះ admin ដាក់លេខតែ78បងប្អូន78និង94និងលេខ10គុតបងប្អូនអាចយកសំបានបានអាចគុណបន្ថែមដើម្បី200គោលខណៈចានចឹងបងប្អូនហើយសម្រាប់លេខចុងក្រោយគឺលេខធំគឺ3លេខ admin មានពីរខ្ទង់ណាមានលេខ904និង168បាទអូលេខហេញ admin ដាក់នេះឡៃខំតែបងប្អូនអរគ្នាយកសំតំណាងឲ្យចូលក៏មានណាហ្នឹងហើយតែអមិនមានតែប៉ុណ្្នឹងទេជួយបងបងប្អូនអរគ្នានោះយកយកក៏ដើម្បីបើតែមានយកសំតំណាងចូលហែងហែងអរគ្នាណាបែបមានចោលបងប្អូនចូលអរគ្នាមកអត់ចង់ឲ្យដល់ខំលេពីលេណាហ្នឹងចឹងជួបគ្នាថ្ងៃស្អែកឡងទៀតអរគុណច្រើន bye bye.